ដល់កន្លែងបាញ់ត្រីហ่ะថ្ងៃនេះបាញ់ត្រីហើយមកហើយមក ត្រី ត្រីគេត្រីគេ បាទត្រីកំកន្លែង អូនោះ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 វាឆ្លាំង ម៉ួយ ចូលចូលទៅបាននេះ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 វឹបយ៉ា ដើរដល់ ដល់ហេតុទេតានេះដល់មកស្មាត់ស្មាត់ចុះហើយត្រីអត់ទេមកត្រប់មួយនេះតាត្រប់ មានឡាប់យ៉ានេះមានកត្រប់ក្នុងស្ទឹងនេះ បើប៉ិនបេដែរ មករំតែបាញ់បាននេះធំដល់ តាមរំតែឲ្យបាញ់ជួយយ៉ាកាច់នេះកាច់ទេត្រីឆ្លាំងឆ្លាំងភ្នំមិញដាច់កតុយទីនឹងដាច់សាច់សារនេះក្បាលហើយដល់ហើយប៉ុនពួនដៃ នេះមិញដាច់ដាច់ហើយអត់ទៅណាហ្នឹងណានេះឥឡូវកណ្ដាលក្បាលហើយបាច់នេះ នេះ ធំមកប៉ុនពួនដៃធាត់អ៊ីងអ៊ីងនេះប៉ុនខ្ចាយនេះមួយទៀតនេះ ខ្មៅខ្មៅ ឆ្លាំងក៏មានខ្មៅចឹងទូចហៅឆ្លាំងវាមានហៅសពងតលិនតិននេះ ត្រីអាំងខ្វះទេចង់បានត្រីអាំងគមៀមួយទៀតហ៎ប៉ះខ្មោចគមៀហើយតែនិយាយឥឡូវចូលហើយនេះ នេះនេះភ្នែកថ្លែប៉ុណ្ណាណីអើយតែនឹងកលៀតនឹងមិនបាញ់បាក់បាញ់នេះគមៀប៉ុណ្ណាណីនេះដឹបដឹប កត្រប់ចិត្តប៉ុនបាត់ដៃចូលក្នុងនឹងមួយទៀតហើយឆ្លាំងមួយទៀតឆ្លាំងរឿងតូចតែនេះមួយភ្នែកប៉ុណ្ណាណី ត្រីក្រមីចាធ្លាដល់ពោះតនេមានតនេឆ្លៀតនេះហៅឆ្លៀតធ្វើការដល់ម៉ោង6ម៉ោង7ហើយណាឆ្លៀតមកបាញ់ត្រីរមហូបទេណាចង់បានត្រីធម្មជាតិអាំងអីខ្វះទេដល់ទូចធំហ្នឹងឯងទូចដោះតិចប្រចហ៎ ប៉ុណ្ណាណីកមីគេកមីខាងស្ទឹងត្រែងគេហៅត្រីគេភ្លេចបាននេះរូបភត្រាភ្លក់ស្លស្អីគេធ្វើដូចស្លទាំងអាចហ៎អីម៉ាអេខំបាញ់ហត់ណាធ្លាក់ទឹកអីមកទីឡប់បាញ់ធ្លីខ្លួនប៉ុណ្ណឹងថាងាប់ហ៎ប្រចយ៉ាងដល់ណាមុនងាប់ហ្នឹងយើងអំបិលអំបិលចូលក៏ត្រប់ត្រឹសមួយនេះបាត់ដៃហ្នឹង ខ្នាតអានេះត្រប់ ដៃទៅក៏យកចេញ ត្រប់ត្រប់ស្រីខ្នាតដែរតាអុយក្រុមមីមួយទៀតហើយស្កប់ខ្លាចអាពងក្ដោ ទេក្អែកទេ មកចកត់អានេះជួយចកត់នេះតិច ពង លឹបដាក់ក្នុងនេះផ្លាច់បាន3 4 10អាំងហ៎ ចូលឪកមៀមួយអានេះអូយធំអានេះប៉ុនកដៃ ចូលឪកមៀមួយដល់ក ដូចដូចដូចដំរីទឹកឯណានេះប៉ុនកដៃ ដល់កនេះនេះហៅថាត្រីកមៀដោះ ធំមកប៉ុនកដៃត្រីក្រមីចំោះវាត្រីហ្នឹងគេល្បីនៅខេត្តស្ទឹងត្រែងនេះស៊ីតែស្លែទេមាត់វាស៊ីនៃអេតកើតចង់ស្ទូចក៏អត់បានទេក្រៅពីដាក់មងហើយនឹងបាញ់ហើយអេតកើតអូធាត់ហ៎យើងដាក់ក្នុងនេះមួយទៀតផ្លុក នេះលទ្ធផលរបស់យើងបាញ់មកប្រាវ ជួយ យើកប់សេរីយកកប់សេរីយកនេះធំជាងគេ ហ្នឹងឯងជាប់ក្រោ ត្រប់ហ្នឹងកមៀក៏ធំដែរនេះបានមកដុត អត់សូវប៉ះត្រីទេនេះទៅផ្ទះវិញណាបានប៉ុណ្ណឹងផែលម៉ោង។